ឥឡូវនេះជាទីមេត្រីកាលពីថ្ងៃមុនខ្ញុំបានជួបជុំស៊ីផឹកជាមួយនឹងមិត្តរបស់ខ្ញុំម្នាក់ជនជាតិភូមាដែលត្រាប់ធ្វើការជាមួយគ្នានៅទីក្រុងបាងកកមក23ឆ្នាំមុនគេជាអ្នកដែលជួយរដ្ឋាភិបាលក្រៅស្រុករបស់ភូមាកាលពីអ្នកស្រីអង្សានសុជីនៅជាប់ឃុំឃាំងក្នុងផ្ទះគឺគេជាជំនួយការរបស់អ្នកស្រីខាងពលអ្នកទំនងជាមួយនឹងរដ្ឋាភិបាលបរទេស សូមជំនួយទាំងខាងលុយកាក់ទាំងខាងគ្រប់គ្រងអន្តរជាតិដើម្បីចលនារបស់សម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបាទយើងនិយាយគ្នាច្រើនរឿងនៅយប់មួយមុនដែលមិត្តរបស់ខ្ញុំគេធ្វើដំណើរត្រឡប់ពីបាងកកទៅក្រុងរងគូនវិញគេរឧបប្រាប់ខ្ញុំថាសប្តាហ៍នេះធ្វើបើគណៈបករបស់អ្នកស្រីអង្សានសុជីក្តាប់អំណាចរដ្ឋហើយអ្នកស្រីក៏ជាប្រមុខរបស់ភូមាប្រមុខរដ្ឋាភិបាលរបស់ភូមា ទាំងដែលអ្នកស្រីមិនអាចក្លាយជាប្រធានាធិបតីបានតែអ្នកស្រីទទួលខុសត្រូវទាំងអស់ដែលពេលហើយអ្នកស្រីនឹងគណៈបកសម្ពន្ធជាតិពុំមានអំណាចពិតប្រាកដនោះទេអំណាចពិតនៅតែស្ថិតនៅក្នុងគណៈដៃរបស់ពួកយោធាពួកឧត្តមសេនីយ៍នៃក្រមយោធាដដែលបាទព្រោះពួកអស់នេះកាន់កាប់ក្រសួងសំខាន់ពីរគឺក្រសួងការពារជាតិនិង ក្រសួងមហាផ្ទៃសេដ្ឋកិច្ចភូមិមានដល់ស្ទុះឡើងលេខ2ខ្ទង់ប្រហែលឆ្នាំមុនដែលអ្នកស្រីអង្សានសុជីបានឡើងកាន់អំណាចឥឡូវនេះបានថយចុះយ៉ាងគំហុកគឺធ្លាក់ពី13 14%ក្នុងមួយឆ្នាំបន្តបន្តគ្នាគឺក្រោយដែលគណៈបកសម្ពន្ធជាតិបានឈ្នះឆ្នោតហើយត្រូវពួកទាហានក្បត់ទៅកាល ក្រោយពីនឹងមកក៏មានការសង្ឃឹមថានឹងមានរដ្ឋាភិបាលប្រជាធិបតេយ្យកើតឡើងនៅប្រទេសភូមាគឺគណៈបករបស់អ្នកស្រីអង្សានសុជីច្បាស់ជានឹងឈ្នះហើយក្រោយមកក៏ឈ្នះមែនបាទគឺនៅឆ្នាំ2015ឆ្នះធំតែម្ដងស្ទើរតែទាំងអស់កៅអីនៅក្នុងសភានឹងគឺជារបស់គណៈបកសម្ពន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យ គឺឈ្នះឆ្នោតភ្លុកទឹកភ្លុកដីពេលនោះដោយសារពួកទាហានបានបង្កើតច្បាប់រដ្ឋធម្មនុញ្ញថ្មីដាក់កំហិតមិនអោយអ្នកណាដែលមានប្តីឬប្រពន្ធជាជនជាតិបរទេសអាចធ្វើជាប្រធានាធិបតីរបស់ប្រទេសភូមាបានអ្នកស្រីអង្សានសុជីក៏ពំបានឡើងកាន់អំណាចជាប្រធានាធិបតីគឺតំណែងនេះបានធ្លាក់ទៅលោកដុកទ័រទីនចរទៅវិញ នៅស្រីអង្សានសុជីបានទទួលតំណែងជាទីប្រឹក្សារដ្ឋបាទ State Councilor ស្មើនឹងនាយករដ្ឋមន្ត្រីប្រុសប្តីរបស់អ្នកស្រីបាទដែលស្លាប់ទៅហើយនឹងលោកជាជនជាតិអង់គ្លេសបាទក្រោយការបោះឆ្នោតលើនេះគឺបន្ទាប់ពីនឹងមកគឺនៅឆ្នាំ2016ជាពិសេសសេដ្ឋកិច្ចភូមិបានថមថយចុះមកធ្លាក់មកបាទនៅ6%ទៅប៉ុណ្ណោះ ពី13ដល់4គឺជាងពាក់កណ្ដាលធ្វើឲ្យភ្ញាក់ផ្អើលបាទព្រោះថាມັນថាប្រាក់បរទេសហូរចូលទៅប្រទេសភូមាច្រើនយ៉ាងណាក៏ដោយក៏ត្រូវយឺតបាទវាអត់តឹងចិត្តពីព្រោះថាវិធីគ្រប់គ្រងប្រទេសរបស់ភូមានៅដើរថយក្រោយនៅដើរយឺតដោយសារតែពួកយោធានឹងមួយហើយនឹងម្យ៉ាងទៀតគេចោទថាអ្នកស្រីអង្សានសុជី មានគំនិតចាស់គម្រិលបាទប្រកាសមិនតាមពិភពលោកមិនតាន់បាទ 6.5% ក្រណបាជាងស្រុកថៃដែលកើនឡើងតែ 2-3% ទៅប៉ុណ្ណឹងតែបើប្រៀបធៀបទៅនឹងឆ្នាំមុនៗនោះឃើញថាធ្លាក់ចុះច្រើនគឺយ៉ាប់ជាងស្រុកខ្មែរដែលកាលពីឆ្នាំ 2016 កំណើនសេដ្ឋកិច្ចកើនឡើង 6.9% រៀលឡាវកើនឡើងដល់ 7% តែពេលហើយសេដ្ឋកិច្ចពិភពលោកវាធ្លាក់ចុះផងនិយាយមែនទេនោះតែគេមិនបន្ទោសសេដ្ឋកិច្ចពិភពលោកទេគេបន្ទោសអ្នកស្រីអង្សានសុជីបាទមិត្តរបស់ខ្ញុំបានប្រាប់ថាពួកឧត្តមសេនីយ៍វាឆ្លាតណាស់គឺអ្នកស្រុកជ័យអង្សានសុជីព្រោះត្រូវបន្តប់ឲ្យកាន់តំណែងធំតែពុំអាចធ្វើការផ្លាស់ប្ដូរអ្វីបានទាល់តែសោះគឺធ្វើមិនបានតាមចិត្តប្រាថ្នារបស់ប្រជាពលរដ្ឋដែលបានបំពាក់ក្តីសង្ឃឹមយ៉ាងខ្លាំងយ៉ាងខ្ព
មកលើការដឹកនាំរបស់អ្នកស្រីឧទាហរណ៍ដល់សំខាន់មួយគឺរឿងដីធ្លីបាទពួកនេះទីហ៊ានភូមិមានិងគ្នាគ្នារបស់គេបានច្បាស់យកដីពីអ្នកស្រុកមកយួរហើយមិនខុសពីស្រុកខ្មែរទេគឺភូមិច្បាប់យួរស្រស់ស្រស់ធម្មតាបាទខាងស្រុកខ្មែរវានៅមានបង្ការស្អីសម្បត្តិធានខ្មោចលងអីប៉ុណ្ណឹងហើយធ្វើឲ្យអ្នកស្រុកដៅក្រហាយ តែដោយសរុបខ្មែរដែរគឺតុលាការនៅក្រមអំណាចរបស់ទាហានដូច្នេះអ្នកស្រុកក៏សង្ឃឹមថាជាមួយនឹងការឡើងកាន់តំណែងដឹកនាំប្រទេសរបស់អ្នកស្រីអង្សាស៊ូជីពួកគេនឹងបានដីធ្លីរបស់គេត្រឡប់មកវិញក៏ប៉ុន្តែតាំងពីអ្នកស្រីបានក្តាប់អំណាចរត់មកនោះពលរដ្ឋភូមិមានតែការខកចិត្តនៅតាមបណ្ដាញសង្គមក៏ចាប់ផ្ដើមមានការវាយប្រហារលើអសមត្ថភាពរបស់អ្នកស្រីដែលប្រជាពលរដ្ឋ ភូមិមានធ្លាប់ស្រឡាញ់កោតខ្លាចដោយអតិទេពបាទឥឡូវក៏ចាប់ផ្ដើមមានការរិះគន់ថាអ្នកស្រីមិនពូកែខាងសេដ្ឋកិច្ចដូចដែលពួកគេនឹកស្មានថាអ្នកស្រីនៅជាប់ចំពាក់នឹងអតីតភាពខាងពេកគឺនិយមតាពីសម័យដែលឪពុករបស់អ្នកស្រីជានាយករដ្ឋមន្ត្រីតាំងពីក្រោយសង្គ្រាមលោកលើកទី2ព្រមព្រៀងមកម្ល៉េះនោះបាទដូច្នេះអ្នកស្រីអង្សាសុជីចាប់ផ្ដើមធ្លាក់កោតហើយព្រោះគ្រប់គំនិតផ្លាស់ប្ដូរនឹងការទប់ទល់អំពើពុករលួ
ដែលនៅតែបន្តមានឥទ្ធិពលទោះជាស្ងាត់ស្ងាត់ក៏ដោយនៅខាងក្រោយវាងណូនបាទយើងឃើញថាបញ្ហាស្រុកភូមិមាស្រុកបញ្ចាំងយ៉ាងច្បាស់ឲ្យឃើញបញ្ហាដែលកម្ពុជាយើងនឹងបានជួបប្រទះបើសិនជាខាងកនយើងណាមួយបាទខាងអ្នកដែលស្នេហាជាតិណាមួយបានឡើងកាន់អំណាចឲ្យពួកអាខ្វាងវានៅតែក្តាប់ក្តោបអំណាចនៅគ្រប់ស្ថាប័ន ជាពិសេសគឺពួកអាយុនកន្តោបនឹងតម្រងបាទយើងនឹងពិបាកជាងពួកភូមិមាទៅទៀតតែយ៉ាងណាក៏ដោយយើងត្រូវតែតស៊ូបាទបើរវល់តែខ្លាចរវល់តែស្អីហ្នឹងក៏យើងទុកប្រទេសភូមិមាជាមេរៀនដូច្នេះកុំភ្លេចរឿងហ្នឹងឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានលោកគឹមចាន់វងបានជម្រាបលោកនាងហើយថាលោកមានបញ្ហារឿងសុខភាពគឺលោកកើតមហារីសួតព្រោះ លោកក្លឹបពិសាបរិជ្រើនកាលពីនៅក្មេងនៅខាងខ្លាឥឡូវនេះហើយយកច្រើនហើយ70ទៅហើយបាទយើងនាំគ្នាជាអាខ្វាងថាវាគឺជាអនុរៈស៊ីសួតព្រោះអានេះវាជាមេកឹកបរិយខ្លាំងណាស់ជាប់បរិយបន្តកន្ទុយវាមិនដែលហ៊ានប្រកាសថាវាកំពុងត្រូវនរៈស៊ីសួតនោះឡើយតែយើងដឹងថាសុខភាពរបស់អាប្រេសពោះរូបនេះមិនល្អទាល់តែសោះ ឃើញវាត្រលុកលុកអញ្ចឹងមិនដែលខាងក្នុងនោះមិនដែលវាស្អីរលួយឲ្យថ្លើមប្រមាត់បាទត្រូវយួនវាចាក់ថ្នាំឲ្យកំណត់ថាត្រូវស្លាប់ពេលណាគឺធ្វើបានពេលហ្នឹងធ្វើបើវាខំទៅរក្សាខ្លួនទៅព្យាបាលខ្លួននៅប្រទេសសង្ហបុរីនៅស្រុកបរាំងស្រុកចិនហ្នឹងក៏ដែរពីដើមបាទពីដើមវាធ្លាប់ឲ្យពេទ្យយួនចាត់ការម្លេះសំត្រូវថ្នាំយួនទៅឲ្យបាទ បាទរឿងអាខ្វាងត្រូវឬមិនត្រូវនរោសីសួតយើងទុកមួយកណ្ដប់សិនទៅចុះព្រោះមិនថាវាខំលាក់បាំងយ៉ាងណាក៏ដោយការពិតក៏នៅតែជាការពិតគឺបើមនុស្សយើងធ្វើអំពើអ្វីមួយមិនល្អដូចជាញៀនស្នាមជក់ដុតកណ្ដៅសួតអេតឈប់ឈើលទ្ធផលគឺសួតត្រូវតែមានបញ្ហាមិនកើតកង់សែមិនកើតមហារីកក៏អាចកើតអឺអំហ្វីសេម៉ាបាទ ជាជំងឺហឺតម្យ៉ាងដកដង្ហើមមិនចេញហ្នឹងតើមានបំពង់អុកស៊ីហ្សែនចាប់នៅខ្លួនបាទអស់ហ្នឹងសិតតាជារឿងបញ្ហាទាំងអស់ចំណែកលោកគឹមចិនវងយើងអាចបន្ទោសសង្គមខ្មែរយើងសម័យមុនដែលនិយមជក់បរិយជាពិសេសក្នុងចំណោមព្រះសង្ឃព្រោះពុទ្ធបរិស័ទលោកនិយមយកបរិយទៅប្រគេនលោកឲ្យឆាន់ក្នុងចំណោមចតុបច្ច័យទាំង4នោះ ថ្ងៃមុនខ្ញុំបានជម្រាបហើយថាលោកគឹមចាន់វងបានសរសេរសម្បត្តិមួយច្បាប់ទៅកាន់លោកប្រធានាធិបតីដូណាល់ត្រាំសូមឲ្យលោកកាត់បន្ថយថាវិការជំនួយបរទេសឬក៏សង្គ្រាមឈប់ច្បាំងឈប់អីទៅណាយកលុយនឹងមកជួយប្រជាពលរដ្ឋអាមេរិកអោយគ្នាបានមាន health insurance គ្រប់គ្នាបាទមានការប្រកាន់សុខភាពសប្តាហ៍ថ្ងៃនេះអាមេរិកមិនបានគ្រប់គ្នាទេតែមានការប្រកាន់សុខភាពនឹង
Khiom sua lo kim chan vong tha hai de manek ban chie lok pu mien health insurance. Lok tha men te nong lok thlap mien no knong Obama care tae lok man ban som chie thmey ba ke ta renew pro tha cham bach trou renew rol chnam ba ning tam Obama care ba yeung man som chie thmey lang veng te ke kat cheng ta mong nih ku chie amper soy robos lok nung ma yang hai ma yang tiet lok kim chan vong khana ni ayo 70 chnam nae ta na na ta khnyom nung tae lok ពេលតែមកអាមេរិកហ្នឹងតែបន្ថយអាយុដូចខ្មែរយើងច្រើនអ្នកណាដល់ឈុតដល់និយមធ្វើវិញអញ្ចឹងបាទដើម្បីឲ្យនៅធ្វើការបានយូរឬរមែងហ្នឹងដល់ឥឡូវហ្នឹងក៏មិនចេះបានរត្រែតសោះទៅ 62 ការបន្ថយអាយុរបស់បងប្អូនខ្មែរអ្នកភៀសខ្លួនមកហ្នឹងសម័យនោះធ្វើឲ្យមានបញ្ហាច្រើនណាស់ព្រោះតែជឿអ្នកខ្លះនិយាយអញ្ចឹងនិយាយអញ្ចឹងមានអ្នកខ្លះឆ្លាតបាទខ្មែរខ្លះឆ្លាតមានបរិះម្នាក់នៅកាលីនៅឡងប៊ីចហ្នឹងគេបន្ថែមអាយុទៅវិញគេបន្ថែម4-10ឆ្នាំឯណោះបាទសប្តាហ៍ថ្ងៃហ្នឹងអាយុប្រហែលជា 50 ប្លាយសោះប៉ុន្តែគេ70ដែរព្រោះទៅបន្ថែមអាយុថាកើតនៅឆ្នាំ45ខ្ញុំត្រឡប់ស្កលគ្នាហើយត្រូវជិះក្មួយផងតែដល់ឃើញថ្ងៃខែឆ្នាំកំណើតភ្ញាក់បាទកើតឆ្នាំ45បងខ្ញុំទៅទៀតប៉ុន្តែដល់សួរទៅគេថាមិនមែនទេគឺគេឆ្លាតគេមើលឃើញអនាគតខាងមុខ បានយូគេបន្ថយខាងនឹងចង់បន្ថយអូច្រើនជាងនឹងផងគឺថានៅក្មេងពេកគេមិនជឿអញ្ចឹងទៅបន្ថយបានតែប៉ុណ្្នឹងធ្វើឲ្យគេចូល 65 ហើយលោកនេះមានស្ដាប់ជាទីគោរពរាប់អានដូចខ្ញុំជម្រាបអំបញ្ញមិញលោកគឹមចាន់វងបានផ្ញើសម្បត្តិបាទជាញាតិរាជសេនាទៅជូនលោកប្រធានាធិបតីដូណាល់ត្រាំសូមឲ្យលោកប្រធានាធិបតីជួយប្រជាពលរដ្ឋអាមេរិកឲ្យពួកគេមានសុខភាពល្អប្រសើរហើយសម្បូរសុបាយដល់ទ្រព្យសម្បត្តិ Make Americans healthy and wealthy during your presidency. ជាលេខាធិការកបៈដែលជាសាខាមហាថាសម្ព័ន្ធខ្មែរដើម្បីកិច្ចប្រឹងប្រែងសន្តិភាពបរិយាកាសពីកម្ពុជាហើយនៅនេះគឺមានជំងឺបានអសកម្មក្នុងរយៈប្រមាណខែនេះក៏ប៉ុន្តែមានគណៈកម្មការដល់ទីទៀតគេបានធ្វើដំណើរការកបៈយើងតទៅមុខ ខ្ញុំសូមជម្រាបសួរនិងជូនដំណឹងចំពោះបរតខ្មែរក្នុងសកលលោកដែលនិយមស្ដាប់វិទ្យុខ្មែរពិភពលោកហើយសូមជូនព័ត៌មានខ្លីៗដូចខាងក្រោមហើយតែសូមអភ័យទោសជាមុនណាបើមានការខុសឆ្គងឬក៏រអាក់រអួលប្រកបពងឈឺហើយដល់ហៅផុតផុតទីមួយ ខ្ញុំសូមគាំទ្រអង្គការជាតិណាដែលនិពន្ធដោយអ្នកស្រីកឹមធីហួយហើយយាយទៀងអានដោយលោកសានសុវិតឥឡូវនឹងបានចប់សពគ្រប់ហើយក៏ប៉ុន្តែខ្ញុំសូមអំពាវនាវឲ្យលោកសានសុវិតនឹងចាក់ម្ដងទៀតយ៉ាងហោចណាស់ក៏បានមួយអាទិត្យម្ដងដើម្បីរំលឹកដល់ បរតខ្មែរយើង
ស្រីវរៈណាដែលកាន់ការសពថ្ងៃនេះ
ឬក៏ប៊ុនឆ្នាំម្ដងក៏ប៉ុន្តែយើងត្រូវតែរីផតប្រចាំឆ្នាំដូច្នេះហើយខ្ញុំនឹងផ្ញើឯកសារនឹងជូនលោកស្រីដើម្បីឲ្យលោកស្រីជួយសុំច្បាប់នឹងបន្តពីព្រោះខ្ញុំឈឺនឹងហើយនៅពេលនេះគឺខំទៅដល់ជូនដំណឹងហើយខ្ញុំនឹងផ្ញើឯកសារទាំងអស់នេះតាមអ៊ីមែលជូនដល់លោកស្រីហើយសូមឲ្យគណៈកម្មការទាំងអស់ជួយធ្វើការជាមួយលោកស្រីហើយបើមានកិច្ចការខ្លះដែលខ្ញុំត្រូវការពីខ្ញុំក៏សូមមេត្តាខលមកឬក៏
tam khiêm đánh tha kì mơ chủ ngư free tầm đoàn nâng ngài hay rương tí bay rương tí bay cứ cầm vì sạp đà môn nâng khiêm bàn sạp cầm vì lộ sàn sạp vết sạp vết sạp vui nè khu mùi đà ra vi nè thả ôi chùi đó cả thì có mai dương nâng ngài hay lộ sàn sạp vết có bàn miên phật sạc nâng ngài thả cả chùi nâng cầu dương mình mẹn đôi chiếc chùi mình nó sẽ thô thế cái thả bờ chùi chẳng cái thả ôi miên lạc khăn ấy đại dương ai chạy bò rư cò thua giảm bách ôi về miền sầm non trở lọc màu vĩnh âm bay chui tàu nẹ cào nẹ cào cào tiệt nàng ngài hay nhóm có ban tu sát tàu lộ san sơ vết có ban prap màu nhóm nhóm có ban tệ tốn tàu mùi đà ra vi vậy đi bộ rọc prap thà bộ rạch mai dương chỉ bị xét kỳ nhóm càng môn nâng cho mùi độ sàn sở vật nâng bàn bị cực nê bằng cả cầm hôn mùi hay nâng mùi lý thị mùi cứ mùi lý thị khmai vì phụ lộp nâng hay cầm hôn mùi tiết miền chung một cái bài nâng nê cơ đã thả cầm hôn vì nhục tuấn khmai vì phụ lộp chung phụ mùi lý thị dương mình giờ thì mà cùng mình rồi cầm ráy hỡi miền bầm non chọn phơ tiền này chỉ cầm rồi còn phơ ở vây để ai chậm nay như rồi hỡi tạm bây nứng vô lùi nứng từ chui ra chậm nay như một ngày nứng từ chui đào phơ rồi cầm ai dương để rung trục về trên này cùng ở chết ở đây kia bắt to bắt lỡ hột nó cái thay đổi thay dương này nó cứ dương trào phở nghiệp nâng hai chi pi nâng cao lệ môn lộ bông trong bị cổ cho môi lộ sang tập vết ai nâng nẹ xây xây tiết thà chọn cả cổng hôn vị nhục tôn không ai đảm bây bị phộp lốt cứ là nâng dương phở miền đàm tôn phở chìa chùm nuôn phở chìa ấy đầy dương ai phở tập bán nâng ngài ruột hới bàn chùm nâng khá hới dương có sạch là sai rồi cơ dân chẳng nông khí nha thà vô phây phía rồi rồi xam sạch phía rồi chui mà nó sẽ thó nâng về chỉ cả mũi đại sưu lực nông ca để dừng thôi cái ca mình bạch ra đây dòng kia khí nha hay mũi đà ra vi nâng cầu miên bóng bọc mình nét cho mùa này phía tra ăn phía tra nấu kháng mình đi sạch ta nâng hay khí nhông nâng cầu bàn ơi lục kẹt tôn cho mùi lục kẹt ra nên người bàn dây chuột trai ông kỳ rừng cầm hôn nâng khlạc khlạc hay lúc có miền bom non chọn phơ chìa cầm hôn à rần nì rần hay lúc bàn kẹt tôn chìa bùi nâng American khlạc khlạc nâng bè hay lúc chìa tì hiên phóng bà kẹt tì hiên quật phơ chìa tì hiên American phóng nâng ngài hay การยังเพื่อกรมคนนี้เนี่ยโดยเจียโลกกรมสนราก็มีภาษาจังกระทำไว้สั้นยังไอ้เพื่อเจสิเซอร์สิจีจุยเนี่ยตัววิ่งตัวเมารวยไทยบองโอนอ๋อโลกโลกไทรนาได้มีลมนองจังเพื่อวินิจกกรมคนนั่นก็โจลเจียถังกาเมานั้นกระทำยังไอ้โยตัวเพื่อเจียจุ่มลุ้นรวยไทยยังก็ช่วยตัวตามรัฐเพียบได้ยังอาจช่วยตัวบ้านคือดอกปีประจำหนึ่งต่างออกหนึ่งนั่นไงให้การได้ยังช่วยนั่นก็ท่านช่วยเพื่อเจียได้เกษตรอุตสาหกรรมหรือก็ห้างจำนวนหรือก็เพื่อใช้ก็ได้ได้ยังอาจช่วยตัวบ้านนั่นไงให้เอาประหนึ่งใจตัวยังเอาการเท่าตัวให้โยกาหนึ่งเมาก็ยังบานจำหนึ่งติ่งตัวช่วยเนี่ยเสียงประต่อตัวเกียร์นั่นไงนั่งคนแต่จีโกมนองให้ขยมนั่งกับบานเธอฉบับตลอดหนึ่งรวยรอดเอาหายนั่นไงเมียนฉบับตลอดเอาหายหาย
มีนมาดังเพียคนนึงมามวยดาลานะนะมาคนมาดาลานังไงดะในเพียคนนึงอ๋อจะมาเรียนดาลานังไงให้เบอร์สันเจียอ๋อโลกใส่ได้เมียนของน้องจังจุยโจลเกียคนนำใบเทอจมนวยกับสมิตาเตะตรงขยมกึมจันวงนังถูกปีสโรปมวยผมเปิลมวยใบมาเพย์แปดสับใบหรือก็เตะตรงตามโลกสามสวัสดนังไงนำใบดอกขยมนังดอกปอนเมียนลมแอดจูนรุ่ยหายยืนช่วยคะแนนตัววิ่งตัวเมาส์ดับใบหนึ่งถือกิจการหนึ่งปัตตอตัวเตี้ยนะหนึ่งยมเมียนคณะกรรมการปัตตอหัดซอนกระหายนะมันตอนบานเจียปิงเซ็ตเนาขนมกรมคนวิญญาณตนหนึ่งเต้กับปนไตบานปิงเซ็ตเนาคลังรัดลูกตาแต่เนี่ยถึงออกเนี่ยหนึ่งโจลเกียบเพียหุ่นมาหนึ่งไอ้เด็กจราจรกระดอยหนึ่งไอ้ยืนถอยจำเต่าตัวตันฉบับเต่าเมียนและคันเมียนไอ้กระซาฉบับล้อหนึ่งไอ้เมียนแดงกับโครงเพียงต้นนั่นก็เท่าท่าเชียร์โฮเดอร์กรีแมนเมียนนันอีโคลเซอร์กรีแมนไอ้เมียนออฟเฟอริงแชร์นะดิฉันให้สมเจตโต้งทำไมยมหนึ่งประดับปอนเมียนจูนเรื่องมวยตีดการปีไงมดนั่งยมลือโลซานตะวันท่าในยกิทอนใบขมายนั่งบานเพื่อมาบรมเพื่อกัดประจุมวยแนวปฏิบัติรังนั่งเฮนเจิงอ๋อลูกปีคางปฏิเนตบดายเซมเซนเฮนังคางชีพรบหนึ่งมาโจร่วมการเด็ดเพื่อนังกฐาบานโดยลูกกวางจะร้อนให้กำมุนในกดหลบเพื่อเจียปะเทียนเราขมายชบกรอนังปันแต่เรานั้นกดชบเพื่อดังขณะปะนังไอ้หายกดพัดดังเท่าไอซีซีโดยเจียลูกริชาต่อเจอได้ลูกซันสวิตบานสันเพียงจังได้ไอ้นักหนองอากาศนั่งกอดก็เทวนาปฏิปรังนำไปเชิญอลุกนั่งอช่วยควบคุมหนองในไอซีซีนั่งไอ้ขยมก็เคยท่าโลซานสวัสดิ์ก่อนเมียนตุสานะไปตกไอ้คลานจังได้กับปัตย์ธรรมดาเลยว่าสันเกียร์โลกเนี่ยเด็ดเทวเวตเอาแต่เมียนเข้าเมียนเท้านั่งไอ้ปัตย์ว่าสันเกียร์เข้าหายไกลอันนั้นยืนก็โอ้ยแจกจะช่วยคะแนนตัววิ่งตัวมาตัวขยมทางกระปะนั่งกับบานช่วยได้เนี่ยใส่บอลแล้วนั่งกับบานช่วยทางนงได้กับปนใจกระอ้อยม้าขยมก็ชื่อตัวให้ถ้าอ้อยกัดเพื่อสมนมเรื่องเกิดการนั่งมาแต่ไม่อ้อยทางกระปะนั่งช่วยประทายประทอยยังไม่จะไม่แต่เตี๋ยนั่งก็เวียบัดชิงตัวได้สาขยมนั่งชื่อพองนั่งไงให้จงไปจับนั่งก็สมเปียวเนียวดอลบองฝนขมายืนจังอ้อแนวครองสกอลลบนั่งเอาจุยนั่งไปชุกขมายพบลบยืนนั่งพ้องนั่งไอ้ขยมก็จุยได้นั่งไงมาใครมาพยดลานั่งให้โจลมาโรยมาพยดลาไอ้มันดังเจ็ดดักเอาไปลาได้ปัญหาขนมโอกาสนี้ขยมหนึ่งพญามาโรยมุกพยาล้านประจำชนำหนึ่งประตอตะทิศหนึ่งไงดึกให้สมอ้อยในโลกสารสวัสดิ์หนึ่งปรับชุมพรได้เกิดเราจะเซใส่เราจูนหนึ่งให้หนึ่งใส่ทานให้หนึ่งตูดสับเจาะโต้งเมียนเอาขนมเว็บไซต์กับปัญไตกระนาយើងបច្ចៈម្ដងទៀតណាបើអីបើមិនទឿនក៏យើងចេះតែផ្លិចហើយបើសិនជាទឿនលៀបលូនទៅក៏វាអាចបានហើយបើសិនជាយើងអត់មានវិជ្ជាផ្នែកពិភពលោកទេ
ແລະក៏យើងក៏មិនបានដឹងឬនៅអ្វីដែលយើងចង់ដឹងចង់ឮនឹងដែរវាព្រោះខ្ញុំយល់ថាវិជ្ជាផ្លូវលោកនិយាយការពិតនិយាយអាចខុសខ្លះអីខ្លះក៏ប៉ុន្តែមានការពិតច្រើនហើយមានតែការផ្សព្វផ្សាយនឹងទេដែលអាចធ្វើឲ្យប្រជាពលរដ្ឋយើងភ្ញាក់រលឹកនឹងហើយនៅក្នុងវិជ្ជាផ្លូវលោកនឹងគេថាមាននីតិច្រើននិងនីតិខ្មែរគួរដឹង ចម្រៀងដូចជាចម្រៀងបដិវត្តរបស់លោកកយវណ្ណានឹងក៏អាចពញាក់ស្មារតីយើងនឹងឲ្យដឹងឲ្យយល់អំពីស្ថានភាពសុខទេសរបស់យើងរួចហើយយើងនាំគ្នាធ្វើបដិវត្តដើម្បីកម្ចាត់ពួកអាត្មិលអន្តរជាតិឲ្យចេញពីស្រុកខ្មែរអស់នឹងហើយយើងត្រូវតែធ្វើបើមិនធ្វើទេគេថាយើង ជាប់កុនឬខ្មែរយើងអស់ដីហ្នឹងហើយថ្ងៃក្រោយទៅទៅជានាំយ៉ាងនាំអីទៅអានឹងគេថាយើងដូចណាយើងត្រូវតែធ្វើបដិវត្តហ្នឹងហើយខ្ញុំទោះបីឈឺក៏ដោយខ្ញុំខំប្រឹងប្រែងហើយកាលណាបើជាពីជំងឺហើយយើងនឹងពួតដៃគ្នាបន្តទៅទៀតហ្នឹងហើយហើយមិនត្រឹមតែបន្តប៉ុណ្្នឹងទេបើសិនជាអស់ពីខ្ញុំទៅអ្នកផ្សេងយើងឲ្យបន្ត ទៅឲ្យកូនចៅយើងទៀតបើយើងមិនបានរំលឹកបើយើងមិនបានធ្វើទេក៏នេះហើយក៏សុំពាវនាវហ្នឹងហើយឲ្យបរដ្ឋខ្មែរយើងជួយគ្រប់គ្រងដល់អស់លោកដែលធ្វើរដ្ឋាភិបាលក្រៅស្រុកឬក៏ស្អីហ្នឹងដើម្បីកម្ចាត់ពួកយួនអន្តរជាតិហើយនិងពួកអាខ្ញុំគេចេះយួនទាំងអស់ហ្នឹងហ្នឹងហើយក៏ដូច្នេះហើយសុំជួយគ្រប់គ្រងហើយយើងធ្វើ តាមទៅមុខនេតិរៀងរៀងខ្លួនអ្នកណាអ្នកនេះធ្វើនោះអ្នកនោះធ្វើនេះទៅគេថាយើងជួយគ្នាមិនដាច់វាជើងក៏មើលបំណាំហ្នឹងហើយដូច្នេះហើយតក់តក់វិញកំពងហ្នឹងហើយក៏យើងអាចអ្នកនេះធ្វើបន្តិចអ្នកនោះធ្វើបន្តិចទាំងយើងក៏បានសម្រេចជាស្ថាពរហ្នឹងសូមអរគុណហើយសូមអភ័យទោសបើមានការខុសឆ្គងឬក៏រអាក់រអួលដោយប្រការណាមួយ សូមអរគុណលោកជាមុនបាទរឿងរបស់លោកគឹមច័ន្ទវងមានច្រើនប្រធានបទចិត្តក្លាមកដែរបាទខ្ញុំជឿថាសត្វមានប្រយោជន៍ហើយនៅចុងបញ្ចប់លោកបានសូមឲ្យខ្ញុំបញ្ជាក់ពីវិធីជួយវិទ្យុខ្មែរពិភពលោកព្រោះលោកគិតថាវិទ្យុយើងគឺជាសំឡេងទឹកសម្រាប់អ្នកស្នេហាជាតិក្នុងការតស៊ូដើម្បីជាតិខ្មែររបស់យើងបាទរំដោះជាតិយើងឲ្យបាន បាទយើងមានរ៉ាឌីយ៉ូល្អៗមានមនុស្សនិយាយប្រកែមិនមែនខ្ញុំទេមានអ្នកមកក្រោយទៀតបាទនិយាយឲ្យល្អៗទៅហើយយកតែការពិតហើយកុំបំបែកបំបាក់ហើយឲ្យចេះគិតបាទគេចេះគេរីកគាត់ខ្ញុំច្រើនអ្នកបាទគេថាខ្ញុំចូលចិត្តយករឿងមិនពិតមកនិយាយនឹងមួយហើយក៏និយាយមិនសូវគិតធ្វើឲ្យមានការបែកបាក់មិនមានប្រយោជន៍ខ្ញុំក៏មិនដឹងនិយាយម៉េចទេព្រោះថា រាល់ថ្ងៃពេលទៅមិនដឹងជាយូរអីមកនិយាយដឹងជាយូរទៅយូរមកជារឿងខ្លួនឯងអស់លីងហើយគ្មានស្អីនិយាយក៏ស្គាល់ស្គាល់រត់ទៅសូមអភ័យទោសបាទមិនជាស្អីទេខ្ញុំមិនប្រកាន់ហើយក៏បានតែសុំទោសបាទបាទសម្រាប់ការជួយធ្វើវិភាគទានដល់វិទ្យុខ្មែរពិភពលោកនឹងមានច្រើនវិធីហើយវិធីមួយគឺផ្ញើលុយតាមរយៈតំណាងរបស់វិទ្យុយើងដូចជាលោកថាច់ពីយ៉ានៅស្រុកបរាំង លោកណាទៀតចេះលោកថាមកនៅញូហ្សេឡង់ណាអ្នកបងណារីលឹមនៅអូស្ត្រាលីដូច្នេះជាដើមក៏បានក៏ប៉ុន្តែវិធីងាយបំផុតគឺផ្ញើតាម paypal.com បាទដោយ register ទៅជាសមាជិករបស់ paypal.com ហើយក៏ចុចយកប៊ូតុងផ្ញើទៅកាន់ មិត្តភក្តិឬគ្រួសារបាទ send to friends or family វិធីនឹងបើសិនជាណាអាមេរិកដែលមិនបាច់បង់ប្រាក់ប៉ុន្តែពីប្រទេសបារាំងពីប្រទេសដទៃទៀតខ្ញុំក៏មិនជ្រាបច្បាស់បាទអាចនឹងត្រូវបង់លុយបាទបន្តិចបន្តួចតែក៏ថោកវិធីមួយទៀតគឺផ្ញើប្រាក់ឬក៏ឆែកទៅកាន់អាសយដ្ឋានមួយនេះបាទ PO Box 1201 Herndon Virginia VA 2172 USA ម្ដងទៀត
P.O. Box Muipan Herndon H E O N D O N Grong Herndon Rat Virginia V A that V A that is called Virginia Zip code Mapai Maroichasapi Amrik Bab Amrik Some Akun Haika Some